ប้าមិនជាគំប្រមាតប្រភ្នោមមិនល្អច្បាស់ប៉ុណ្ណឹងហើយតែនៅតែមានអ្នកធ្វើឲ្យអ្នកជីករ៉ែមាសម្នាក់បានជួគគ្រោះអក្សោស្លាប់បាត់បង់ជីវិតដ៏រន្ធត់បរោះជាជនជាតិថៃម្នាក់និងជាអ្នកជីករ៉ែមាសបានស្លាប់បាត់បង់ជីវិតនៅក្នុងរណ្ដៅយ៉ាងជ្រៅក្រោយពីដីបានបាក់រលំសង្កត់ពីលើពេលកំពុងជីករ៉ែមាសខណៈមានអ្នកភូមិម្នាក់បានជិញមកទម្លាយពីអប័យជំនឿប្រចាំភូមិដែលបានកើតឡើងមិនពេលកើតហេតុ ការដរនធុតនឹងគួយភ័ព្វនេះគឺបានកើតឡើងកាលពីថ្ងៃទី18ខែមីនាឆ្នាំ2024ស្ថិតនៅក្នុងខេត្តប្រាជប់ក្រេកាននៃប្រទេសថៃបយងតាមបណ្ដាញសារព័ត៌មាន90បានរៀបរាប់ឲ្យដឹងថាជនរងគ្រោះដែលបាត់បង់ជីវិតក្នុងរដូវនេះមានឈ្មោះថារងយូថៃភេទប្រុសអាយុ48ឆ្នាំជាអ្នកជិះរ៉ៃមាសដរជំនាញមួយរូបប្រចាំភូមិ មុនពេលកាត់ជួនរងគ្រោះរੂមទាំងមិត្តភ័ក្តិចំនួន2នាក់ទៀតបានរងគ្រោះជីករ៉ែមៀសនៅទីតាំងកាត់តែជាអកុសលអ្នកដែលស្លាប់បានបងជីវិតមានតែជួនរងគ្រោះម្នាក់ប៉ុណ្ណោះក្រោយពីត្រូវបាក់ដីរលំក្នុងរដូវស្រពើកំពុងជីករ៉ែមៀសក្រោយពីទទួលបានការរីកការ ruits ភ្លៀមអញ្ញាធមូលដ្ឋានបានសហការជាមួយនឹងក្រមជួយសង្គ្រោះបានច ächst <muchan> ទៅដល់ទីតាំងកន្លែងកាត់ផ្ទាល់និងបានប្រោចប្រាស SK Water កៃដីដើម្បីរងជួនរងគ្រោះ ហើយទីបំផត់ស័កសពត្រូវបានរកឃើញកប់នៅក្នុងដីជ្រៅប្រមាណ10ម៉ែត្រដូច្នេះខាងមន្ត្រីជំនាញបានធ្វើកោសល្យវិច័យរួចប្រគល់ស័កសពទៅឲ្យក្រមគ្រូសាសដើម្បីយកទៅធ្វើបន្តតាមប្រព្រឹត្តនេះបើយោងតាមការបញ្ជាក់ពីអ្នកភូមិម្នាក់ដែលជាអ្នកស្គាល់គ្នាជាមួយនឹងជនរគ្រោះបានរៀបរាប់ឲ្យដឹងថាជនរគ្រោះនឹងមិត្តភ័ក្ដិប្រមាណ2នាក់បានជីករករាយមាសនៅទីតាំងកាត់អរិយៈ2មួយសប្ដាហ៍ទៅហើយលុះក្រោយមកមិនឃើញត្រឡប់មកជីកបន្តទៀត ក្នុង날ចោលតែការពីររយៈពីរបីថ្ងៃមុនជួនរងគ្រោះនឹងមិត្តភ័ក្ដិម្នាក់បានមកជីករាយមីសម្ដងទៀតដែលក្នុងថ្ងៃនេះជួនរងគ្រោះបានលឺសូរសម្លេងសัตว์កណ្ដានក្នុងព្រៃនៅក្បែរនោះស្រែកយំយ៉ាងច្បាស់នឹងគូអោយព្រឹកក្បាលជាទីបំផត់ពេលពេលនោះជួនរងគ្រោះបាននិយាយឡើងថាសัตว์កណ្ដានស្រែកយំទៀតហើយដូច្នេះក្នុងរយៈពីរបីថ្ងៃនេះ នឹងមានអ្នកភូមិណាម្នាក់ស្លាប់បាត់បង់ជីវិតមន្តខានអ្នកភូមិដដែលរូបនោះបានបន្តទៀតថាតាមជំនឿក្នុងភូមិតាំងពីដើមមកនៅពេលដែលមានសម្លេងសัตว์ក្តាន់ស្រែកយប់ម្ដងម្ដងគឺជាប្រភ្នៅមួយដែលអ្នកស្រុកទាំងអស់ត្រូវនាំគ្នាបាញ់ឆប់ការជីករាយមាសជាមិនតាន់បាទមិនអញ្ចឹងទេនឹងមានអ្នកស្លាប់យ៉ាងណាមិញបន្តពីរោគរងសក្តិសពជំនរកគ្រូឃើញរួចសាច់ញាតក៏បាននិមន្តប្រសងមើកសួតមុនអន្តងហៅប្រលឹងជំនរកគ្រូចេញពីរដូវ គណៈប្រសងបានឲ្យសច្ញាត្ររបស់ជុនរគ្រូអុជធូកសូមកမာទុះដល់ម្ចាស់ទឹកម្ចាស់ដីដែលមានបារមីស័ក្តិសិទ្ធិថរាសាស្ត្រក្នុងតំបន់នោះគូវិជ្ជាថានៅក្នុងភូមិកាត់អ្នកជីករ៉ែមៀទាំងអស់មានទំនៀមទម្លាប់ត្រូវធ្វើតាមការបានស្រន់ជំនន់សិនមុនពេលចាប់ដាំជីកហើយក្រោយពេលជីកបានមាសមិនថាតិចដីច្រើនក្ដីដេចខាត់ត្រូវតែមានពេទ្យសជ្ជៈពណ៌ក្រហមអុជធូកថ្វាយដល់ម្ចាស់ទឹកម្ចាស់ដីជាការដង្គុណ